ប្រិយមិត្តនឹងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ព្រឹត្តិការណ៍ថ្មីៗនៅដំណឹងទាន់ហេតុការណ៍ដែលនៅវេលាព្រឹកនេះយើងមានព្រឹត្តិការណ៍អន្តរជាតិមួយដែលតាក់ទងទៅនឹងការដាក់បន្ទុកក្របបែកអត្តឃាតនៅទីក្រុងកាប៊ុលនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបណ្ដាលឲ្យស្លាប់មនុស្សជាង45នាក់កាលពីសប្តាហ៍មុនហើយនៅមានរឿងរ៉ាវដែលត្រូវបន្តដែលជាប់តាក់ទិនទៅនឹងការប៉ុនប៉ងនឹងការដាក់បន្ទុកនេះដូច្នេះដើម្បីឲ្យជ្រាបព័ត៌មាននេះជាពិស្ដារជាបន្តទៅទៀតនេះខ្ញុំបាទក៏សូមអញ្ជើញប្រិមិត្តលោកជួបជាមួយនឹងលោកខៀវកូឡាដែលលោកជាអ្នកតាមដាននៅព្រឹត្តិការណ៍អន្តរជាតិនេះយ៉ាងដិតដល់ជាទីបំផុតជំរាបសួរលោកកូឡាបាទជំរាបសួរលោកអថាបាទលោកកូឡាតើការវិវត្តនៃការព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលតាក់ទងទៅនឹងរឿងដាក់បន្ទុកក្របបែកអត្តឃាតទីក្រុងកាប៊ុលនោះតើវាទៅជាយ៉ាងណាហើយបាទលោកអថាតួលេខដែលអ្នកស្លាប់បាត់បង់ជីវិតរហូតមកដល់នឹងព្រឹកនេះមានដល់57នាក់ហើយអ្នករបួសហ្នឹង60នាក់ការដាក់ក្របបែកនេះគឺថាមានការកត់សម្គាល់ថាកាលពីថ្ងៃអាទិត្យការដាក់នេះគឺព័ត៌មានចុងក្រោយពីទីភ្នាក់ងារសារព័ត៌មាន Reuters អង់គ្លេសបានឲ្យដឹងថាអ្នកដែលដាក់ក្របបែកហ្នឹងគឺប៉ុនប៉ងសម្រាប់ស្នងការប៉ូលីសខេត្តបាទីកាស្ថិតនៅភាគនិរតីនៃទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថានហើយឥឡូវនេះមានគេខាងសន្តិសុខរបស់ប្រទេសអាហ្វហ្គានីស្ថានហ្នឹងបានអះអាងថាអ្នកដែលធ្វើកិច្ចការដ៏សាហាវឃោឃៅនេះគឺក្រុមហាកានីក្រុមហាកានីគឺជាក្រុមមួយដែលនៅពីក្រោយខ្នងនៃការដាក់ក្របបែកសម្រាប់មនុស្សនេះក៏ប៉ុន្តែគោលដៅដែលគេវាយប្រហារដែលលោកស្នងការនោះគឺថាលោកស្នងការខេត្តប៉ាតានីគឺអត់មានរងរបួសទេគាត់គេចផុតពីការវាយប្រហារនេះហើយនេះមិនមែនជាលើកទី1ទេនៅអាហ្វហ្គានីស្ថានគឺថាកាលពីប្រហែលខែមុនកាលពីខែតុលានៅខេត្តបាទីកាហ្នឹងក៏មានការបំទុះក្របបែកមួយធ្វើឲ្យមនុស្សស្លាប់រហូតដល់ទៅ80នាក់នេះជាលើកទី2នៅក្នុងខេត្តបាទីកាហ្នឹងបាទលោកកូឡាតើរហូតដល់ពេលចំនួនអ្នករបួសធ្ងន់ដែលត្រូវបានគេនាំទៅព្យាបាលនៅក្នុងមន្ទីរពេទ្យនោះតើមានសេចក្តីរាយការណ៍ថាមានស្លាប់បន្ថែមទៀតទេបាទអំពីរបួសធ្ងន់ហ្នឹងម្សិលមិញស្លាប់48ដូច្នេះថ្ងៃនេះស្លាប់57បានសេចក្តីថាក្នុងចំណោមអ្នករបួសធ្ងន់ហ្នឹងមានស្លាប់បន្ថែមទៀតហើយមកទល់នឹងពេលយើងនិយាយគ្នានេះគឺរបួសធ្ងន់ហ្នឹងមានរហូតដល់ទៅ60នាក់ក្នុងនោះមាន17នាក់ជាកុមារបាទសូមអរគុណលោកកូឡាយើងចង់ងាកទៅព័ត៌មានអន្តរជាតិមួយទៀតដែលបញ្ហានេះក៏តាក់ទងទៅនឹងព្រឹត្តិការណ៍ពិភពលោកដែរហើយជារឿងមួយដ៏សំខាន់បំផុតដោយយើងបានទទួលព័ត៌មានមកថាលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់សហរដ្ឋអាមេរិកគឺលោក Chuck Hagel នោះបានសុំលាលែងពីតំណែងតើលោកមានដឹងថាតើមានរឿងអីនៅពីក្រោយទេបាទលោកថាទីភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters បានរាយការណ៍ពីរដ្ឋធានី Washington ថាកាលពីខែតុលាមានការសន្ទនាមួយរវាងលោក Hagel និងលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាហើយការសន្ទនានោះធ្វើឡើងដូចថារឿងក្តៅកុកជាមួយគ្នារហូតមកដល់ពេលនេះយើងឮព័ត៌មានថាលោក Hagel សុំលាលែងពីតំណែងហើយក្នុងរូបភាពនេះលោកបារ៉ាក់អូបាម៉ាលោកប្រកាសអំពីការសុំលាលែងរបស់រដ្ឋមន្ត្រីការពារប្រទេសរបស់លោកបាទមានការអនុញ្ញាតពីលោកមានន័យថាលោកបារ៉ាក់អូបាម៉ាលោកបានចុះហត្ថលេខាយល់ព្រមចំពោះការលាលែងនេះហើយឬនៅលោកបាទមានការយល់ព្រមហើយក៏ប៉ុន្តែលោកបារ៉ាក់អូបាម៉ាលោកមានប្រសាសន៍ថាលោក Hagel ត្រូវនៅកាន់តំណែងរដ្ឋមន្ត្រីការពារប្រទេសរហូតដល់អ្នកថ្មីមកជំនួសបាទមានការបញ្ចេញឲ្យដឹងទេលោកកូឡាមានការបញ្ចេញឲ្យដឹងថាតើអ្នកណាមួយនឹងអាចជារដ្ឋមន្ត្រីក្រសួងការពារប្រទេសថ្មីដែលនឹងចូលជំនួសលោក Chuck Hagel ទេបាទបេក្ខជនថ្មីមានការបង្ហើបឲ្យដឹងថាមួយលោក Michael Flory ឬក៏លោក Aston Carter លោកទាំងពីរនាក់ហ្នឹងលោក Michael Flory ជាអតីតឧបការីរដ្ឋមន្ត្រីការពារប្រទេសអាមេរិកហើយនឹងលោក Aston Carter លោកក៏ជាអតីតដែលខ្មែរយើងគេហៅថារដ្ឋលេខាធិការក្រសួងការពារប្រទេសអាមេរិកអាចនឹងជំនួសលោក Chuck Hagel ដែលសុំលាលែងចេញពីតំណែងនេះបាទលោកកូឡាលោកអាចបញ្ជាក់បន្តិចបានទេថាតើមានអីនៅពីក្រោយអាចថាមានការបញ្ចុះសម្រុងពីរឿង policy បាទរឿងនយោបាយផ្នែកការពារប្រទេសនឹងរវាងលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសជាមួយនឹងលោកធានបតីឬក៏មានរឿងផ្ទាល់ខ្លួនឯណាមួយដែលធ្វើឲ្យមានការលាលែងចាក់ចេញពីតំណែងរបស់លោក Chuck Hagel នេះបាទពី3ខែចុងក្រោយនេះលោក Chuck Hagel នឹងបានទទួលបញ្ជាពីលោកប្រធានាធិបតីអាមេរិកក្នុងការធ្វើយ៉ាងណាវាយប្រហារតាមផ្លូវអាកាសទៅលើកងកម្លាំងអ៊ីស្លាមនិយម IC ហ្នឹងអ៊ីស្លាម State ហ្នឹងក៏ប៉ុន្តែយើងឃើញថាការវាយប្រហារនោះមិនបានជោគជ័យនៅពុំទាន់មានប្រភពណាអះអាងអំពីថាការថ្នាំងថ្នាក់អ្វីអំពី
យុទ្ធនាការទៅលើ IC នៅឡើយទេក៏ប៉ុន្តែអ្នកវិភាគមួយចំនួនដាក់ការសង្ស័យថាលោក Hegel លោកប្រហែលជាមិនសប្បាយចិត្តចំពោះការវាយប្រហារពីផ្លូវអាកាសទៅមិនសូវទទួលបានជោគជ័យហើយម្យ៉ាងវិញទៀតអាមេរិកសូមបញ្ជូនកងទ័ពទៅតាមទឹកដីទូគីតាមផ្លូវគោកក៏រដ្ឋាភិបាលទូគីមិនយល់ព្រមចំពោះរឿងនេះហើយមានបញ្ហាមួយទៀតដូចជាថ្មីនេះយើងដឹងថាលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាលោកបានចុចលេខាអនុញ្ញាតឲ្យកងទ័ពអាមេរិករបស់លោកស្ថិតនៅអាហ្គានីស្ថានបានមួយឆ្នាំទៀតរឿងរ៉ាវយ៉ាងណាដែលនៅពីក្រោយខ្នងដែលលោក Hegel សូមលាលែងពីតំណែងនោះយើងនឹងតាមមើលតទៅទៀតថាតើអ្វីដែលជារឿងពិតប្រាកដចំពោះរឿងនេះបាទសូមអរគុណលោកកាឡាខ្ញុំចង់បញ្ជាក់សំណួរខ្លីចុងក្រោយមួយដូច្នេះបច្ចុប្បន្ននេះលោក Hegel គឺជារដ្ឋមន្ត្រីក្រសួងការពារប្រទេសស្ដីទីមែនទេបាទមិនមែនស្ដីទីទេរដ្ឋមន្ត្រីការពារប្រទេសគាត់សូមលាលែងតំណែងហើយក៏ប៉ុន្តែលោកបារ៉ាក់អូបាម៉ានិងសេដ្ឋវិមានបានប្រកាសប្រាប់ថាមន្ត្រីជាន់ខ្ពស់ក្រសួងការពារប្រទេសនឹងបានបង្ហើបឲ្យដឹងថាលោក Hegel នឹងចេញពីតំណែងផុតជាស្ថាពរដរាបណានៅមានអ្នកថ្មីមកជំនួសតំណែងគាត់រហូតមកដល់ពេលនេះអ្នកថ្មីនោះពុំទាន់ត្រូវបានលោកបារ៉ាក់អូបាម៉ាចុចលេខាតែងតាំងដល់ឡើយទេគ្រាន់តែគេបង្ហើបឲ្យដឹងថាអាចប្រហែលជាលោកមួយក្នុងចំណោមពីរដែលខ្ញុំបានលើកឡើងអំបញ្ញមិញនេះបាទសូមអរគុណលោកកាឡាដែលសាប់ពេលវេលារបស់យើងមានកំណត់បាទសូមជម្រាបលាលោកកាឡាបាទអរគុណលោកអត្ថាសូមជម្រាបលាប្រិយមិត្តនឹងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍ថ្មីៗនឹងដំណឹងទាន់ហេតុការណ៍នៅពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរនៅពេលនេះខ្ញុំបាទគុណច័ន្ទរដ្ឋាក៏សូមលំអរកាយគោរពលា